ឺជាខេនតាដៃគូមើលមិខាដែលត្រៀមលេងទឹកភ្លៀងបាទអំបោះឆៅដណ្ដើមខ្សែក្វាត់សង្វៀនមូរបស់ប៊ូស្ត្រងបាទនេះគឺជាដៃគូចាស់របស់អេលីតភក្តីឥឡូវត្រូវទទួលស្វាគមន៍ជាមួយនឹងសោមវិឆ័យបាទនៅក្នុងប្រភេទទម្ងន់63គីឡូក្រាមកន្លះឥឡូវនេះគេហៅទៅថ្លឹងថ្លឹងគីឡូហើយបងប្អូនបាទហើយសាច់គាត់បាទស្អាតមែនទែនបាទធីអាហ្គោបាទកំពុងតែផ្ទុះខ្លាំងនៅការគូមុខរបស់គាត់បាទគឺមានទង់ជាតិកម្ពុជារបស់យើងអានេះគឺជាទឹកដែលគេញ៉ាំទៅដើម្បីបង្កើនកម្លាំងសុខបើសិនជាយើងធ្វើគីឡូហើយបាទអធិគាធីអាហ្គោញ៉ាំទឹកធម្មតាប៉ុន្តែដៃគូរបស់គាត់កីឡាករបាទចិននេះបាទធ្វើគីឡូឡងចង់សន្លប់ខ្លួនឯងបាទខ្សោះខ្លួនអស់មែនទែនព្រោះដោយសារតែកីឡាករចិននេះបើយើងប៉ាន់គីឡូរបស់គាត់ដូចជាគីឡូ8តិចតួចបាទ83 84អីចឹងណាហើយបើគីឡូដែលត្រូវប្រកួតមកគីឡូ75គីឡូក្រាមបាទហើយចង់ធ្វើគីឡូអត់ចុះបាទខ្សោះខ្លួនពេកបាទរៀងចង់សន្លប់មិនទាន់ប្រកួតផងបាទនេះសមត្ថភាពដែលត្រូវប្រកួតនៅថ្ងៃស្អែកនៅមុខមហោស្រពកោះពេជ្រវិលៀមម៉ោង7យប់បាទហើយសង្វៀនមូរបស់ប៊ូស្ត្រងបាទឥឡូវនេះកំពុងតែមានការចាប់អារម្មណ៍ខ្លាំងចំពោះការគូមុខរបស់ធីអង្គូបាទធីអង្គូគាត់សម្ដែងនូវការស្រឡាញ់នៃវប្បធម៌របស់គុនខ្មែរយើងការបង្ហាត់គុនខ្មែរបាទហើយយើងក៏លើកមកមើលដៃគូរបស់បាទពុទ្ធិដៃធឿនធារាសាច់សខ្ចីញញបាទនេះបាទ Alexander Skovosov បាទ Skovosov បាទដែលជាដៃគូរបស់ពុទ្ធិដៃធឿនធារាត្រៀមលេងអំបោះឆៅដណ្ដើមខ្សែក្វាត់របស់ប៊ូស្ត្រងនៅក្នុងប្រភេទទម្ងន់72គីឡូក្រាមបាទអូយសាច់សស្អាតណាស់បងប្អូនអើយបាទឆាកញ្ញាแฟนๆคนខ្មែរបាទនៅថ្ងៃស្អែកនេះឃើញបាទស្រក់ទឹកមាត់ហើយលេបទឹកមាត់ខ្ជិលខ្ជួរហ្មងបាទសាច់សខ្ជិញញញបងប្អូនបាទមុខគ្មានមុនឯមកក្របមានមុនឯមកក្របបាទដៃគូពុទ្ធាដៃធឿនធារាណែយើងក៏លេខមករំលឹកអំពីរឿងចាស់បន្តិចខ្នងធីអង្គូបានអសរុបអប្សរាប្រពន្ធណានៃបាទលុបពាកបងប្អូនហើយជាបានដឹងហើយបាទឥឡូវនៅចិត្តចង់វីដេអូបាទចិត្តចប់ហើយហើយក៏សូមអរគុណតដល់ប៊ូស្ត្រងដែលតែងតែលើកស្ទួយនិងជួយគុណខ្មែរ